Hello សួស្តីអ្នកនាងជួបជាមួយខ្ញុំបានម្ដងទៀតហើយជាមួយនឹង Channel Channa Tech ថ្ងៃនេះខ្ញុំសូមនិយាយអំពីការដាក់ follow នៅក្នុង Facebook អញ្ចឹងយើងចូលទៅតាមដានទស្សនារបស់គ្នាជាដំបូងយើងចូលទៅកាន់ Facebook ហើយបន្ទាប់មកយើងចុចចូលទៅក្នុង profile មើលសិនបងប្អូនចុចចូល profile មួយយើងអស់មើលមកក្រោមដើម្បីយើងដាក់ follow ឲ្យឃើញអញ្ចឹងយើងត្រូវទៅតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាតោះមុនដំបូងយើងចុចទៅលើ tray 3ហើយបន្ទាប់មកយើង scroll ចុះមកក្រោមយើងមើលពាក្យថា setting privacy ចុចទៅវាមួយមកបន្ទាប់មកយើងចុចទៅលើ setting ម្ដងទៀតហើយយើង scroll ចុះមកក្រោមដើម្បីរកមើលពាក្យថា how people find and contact you តើយើងចុចលើវាមួយមកហើយយើងរកពាក្យថា who can send you friend request យើងចុចលើវាមួយមកអូខេយើងដូរពីពាក្យ everyone យកពាក្យ friend or friend អូខេคลิกលើវាមួយមកបន្ទាប់មកយើងថយមកវិញថយទៀតហើយយើងរកពាក្យថា follow and public content អូខេចុចលើវាមួយមកហើយយើងរកមើលពាក្យថា public យើងคลิกលើ public នឹងមួយមកអូខេអានឹងទៅយក public ដែរក្រោមនេះក៏បងប្អូនទាំងអស់គ្នាចុចយក public ដែរមកមួយទៀតយក everyone អូខេលើគេហ្នឹងបន្ទាប់មក public profile info នេះទៅដាក់ public ដែរអូខេឥឡូវរួចជាការសាច់ហើយយើងថយមកវិញទាំងអស់មកបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចទៅមើល profile បងប្អូនទាំងអស់គ្នាមើលតើវាឃើញដូចខ្ញុំដែរឬអត់អូខេហ្នឹងហើយបងប្អូនធ្វើតាមខ្ញុំអញ្ចឹងមកឃើញហើយបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនានៅវីដេអូរបស់ខ្ញុំហើយសង្ឃឹមថានឹងធ្វើបានបងប្អូនអូខេបាយបាយសូមជួយ subscribe ដល់អ្នកទស្សនារបស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទ Channa